ស្រមៃពេលថ្ងៃរលឹកចិត្តនឹកតែស្ងួនដូចទូកនឹងក្បូនសំដូនតាមគ្នាជាគូនិស័យស្នេហ៍ចិត្តនឹងចិត្តពីងពិតមិនសន្យាគ្មានទេប្រឆាស្មងស្ម័គ្រទីប្រាន គិតច្រើនពេលណាចិនដាសុំវេកទឹកភ្នែករលលោព្រោះតែបេះដូងលំស្នេហ៍ឆោមឆាយ បាទជម្រាបសួរបងប្អូនអរគ្នាស្វាគមន៍កាន់ showroom Nano Sound ប្រចាំខេត្តកំពង់ធំអឺនេះគឺជា microphone ស៊េរីថ្មីរបស់ក្រុមហ៊ុន Nano Sound បើឈ្មោះរបស់វាគឺ Nano Sound Premium 1បាទអញ្ចឹង microphone ថ្មីនេះបាទឆ្លងកាត់តាមការតេស្តរបស់ខ្ញុំគឺគុណភាពសំឡេងវាខ្ពស់បងប្អូនអឺបើយើងនិយាយធៀបគឺវាលើអឺវាលើ N8 មួយទៀតលើ M12 បងប្អូនណាសំឡេងរបស់វាមកកម្រិតឡើងលេខខ្ពស់តិចណាបងបងប្អូនគឺវាឡើងកម្រិតក្រោម M12 Pro បាទបាទអញ្ចឹងប្រភេទ microphone នេះគឺវាល្អបងប្អូនសម្រាប់បងប្អូនដែលអាចចង់យក microphone ណាដែលសេរីសាំញ៉ាំអីច្រើនទេដល់តែនៅក្នុងធុងបាសទៅច្រៀងគឺបងប្អូនអាចជ្រើសរើស microphone នេះបានអេកូ microphone នេះក៏ល្អបាទសលេងស្រូបខ្លាំងខ្សោយក៏ស្រូបយើងអាចសេរីបានតាមចិត្តអញ្ចឹងតកតងជាមួយសលេងធ្ងន់ស្រាលគឺ microphone នេះសលេងរបស់វាធ្ងន់បាទសលេងវាធ្ងន់ហើយបើសិនជាបងប្អូនថាអេធ្ងន់ស្ទើរទៀតបងប្អូនអាចសេរីនៅលើ speaker បានបាទយើងអាចសេរីធ្ងន់ស្រាលលើ speaker ថែមបានអញ្ចឹងណាប៉ុន្តែគុណភាព microphone នេះវាមកវាមិនមែននិយាយទៅខ្សេវទេគឺសលេងរបស់វាគឺ flat មកគឺល្អបាទសលេងមានទម្ងន់មានទម្ងន់ណាបងប្អូនបាទហើយនេះនៅក្នុងប្រអប់របស់វាគឺវាមានដុំ receiver របស់វាធំមួយអញ្ចឹងទៅហើយមួយទៀតគឺវាមាននេះ microphone មួយគូអញ្ចឹងទៅពណ៌ហ្នឹងអញ្ចឹងទៅហើយបងប្អូនពណ៌មិនមែនមានតែពណ៌ហ្នឹងណាបងប្អូនគឺមាន3ពណ៌គឺវាមានពណ៌ខ្មៅពណ៌ឈរីហើយនិងពណ៌នេះពណ៌នេះគឺបងប្អូនដឹងហើយថាពណ៌នេះគឺដូច iPhone បងប្អូនដូច iPhone 17 Pro Max បាទនេះពណ៌ហ្នឹងគឺពណ៌ដូច iPhone ហ្មងបាទ design មកហើយនិយាយលេងបងប្អូនបើសិនបងប្អូនមាន iPhone 17 Pro Max គឺដាក់ផ្ទឹមគ្នាមកគឺបាទគឺពណ៌ដូចគ្នាបងប្អូនណាបាទអឺចំពោះតម្លៃ microphone នេះណាបងប្អូនអរគ្នាអឺតម្លៃ microphone នេះគឺមានតម្លៃ199ដុល្លារបាទបងប្អូនអឺតកតងជាមួយនឹងមុខងារតកតងជាមួយនឹងគុណភាពតម្លៃ199ហ្នឹងគឺបងប្អូនខ្ញុំតេស្តសលេងហើយគឺគឺយើងទទួលយកបានបាទទទួលយកបានយកទៅប្រើជ្រាបជាលក្ខណៈគ្រួសារជាមួយនឹង speaker JBL ក៏ដូចជាមាន speaker ផ្សេងៗបងប្អូនអាចយកជ្រាបជាមួយនឹង microphone នេះបានអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនអរគុណបងប្អូនទាំងអស់គ្នា។